ឹងហើយដីនោះມັນដប់ខ្ញុំនិយាយតាមត្រង់ខ្ញុំឲ្យបានបានតែគឺថាបាត់ដប់ហ្នឹងតាមកងហ្នឹងហើយជឿអត់ឯងដល់កុងដែលអាវុធតែ6ហ្នឹងបាន3ហាត់ជាងហ្នឹងតែនឹងចឹងជិត10ហ្នឹងបាន4កុងទៀតបាន4ហ្នឹងចាឡូអស់ស្អាតមកថាឲ្យនេះទទួលកន្លែងគេបងមកហើយណាដាក់ថ្ងៃមកកុង4ឈើបាន25កុំស្ទើហើយបងបាទឯងកាប់ពីកុងខ្លាចហើយអញរកឲ្យពីកុកមកតែតែម៉ានអីតែគុតយេតែគុតតែ5